ស្តីបងប្អូនទាំងអស់គ្នាបាទបងប្អូនដែលត្រូវការរថយន្ត10000ជាងហើយចង់បានឡានប្រភេទខ្លាញ់គោបងប្អូនណាខ្ញុំណែនាំបងប្អូនទាំងអស់គ្នាប្រើជាមួយរថយន្តគៀ Picanto បងប្អូនណាស៊ីសាំងតិច option ច្រើនហើយធន់ទៀតបងប្អូនណាបងប្អូនចង់លក់ដូរថ្ងៃក្រោយក៏មានទីផ្សារល្អដែរខាតតិចបងប្អូនណាហើយក្រុមហ៊ុនធានាដល់បងប្អូន5ឆ្នាំ150,000គីឡូបងប្អូនចង់បង់រំលោះមួយខែត្រឹមតែ100តិចតួចទេបងប្អូនណាដកឡាននឹងជិះបានបងប្អូនណាដោយក្រុមហ៊ុនមានដៃគូសហការជាមួយធនាគារបាទអញ្ចឹងសិក្សាងាយៗបងប្អូនណាអត់ត្រូវការចុះដល់ផ្ទះទេសិក្សាអនឡាញបងប្អូនណា ដឹងលទ្ធផលមកយកឡានបានបាទហើយប្រភេទគី Picanto នេះដែរគឺលក់ដាច់ខ្លាំងបងប្អូនណាខ្ញុំហ៊ាននិយាយថាលក់ដាច់ខ្លាំងបងប្អូនបាទចឹងបងប្អូនដឹងហើយគី Picanto មុនតម្លៃ120,000ជាងមិនទិញបានឥឡូវយើងលក់តែ10000ជាងឯងបាទ option រៀងថ្មីជាងមុនទៀតបងប្អូនណា option ច្រើនកញ្ចក់នេះក្តោប auto smart key ពីរគ្រាប់បងប្អូនណាហើយផ្នែកខាងក្នុងបងប្អូនឃើញហើយពូកពណ៌ខ្មៅជាគោភ្លើងកុងទ័រគឺ digital ឡើងកុងប្រើកុងទ័រតនិចទៀតដែរបងប្អូនណាគឺកុងទ័រ digital ហ្មងបាទអាចប្រើ Apple CarPlay បានមានកាមេរ៉ាក្រោយ sensor ហើយអ្វីដែលពិសេសមានកញ្ចក់ auto ខាងតកង់ទៀតបាទអញ្ចឹងល្អមែនតើបាទអញ្ចឹងបងប្អូនដែលត្រូវការតាក់ទងបានហើយឡាននេះនាំចូលពីកូរ៉េផ្ទាល់ Made in Korea ឆ្នាំ2026បងប្អូនណាបាទអញ្ចឹងអឺ option ល្អមែនតើបងប្អូនណាចឹងបងប្អូនដែលត្រូវការតាក់ទងមកខ្ញុំបាទតបានហើយផ្នែកខាងក្រោយបងប្អូនឃើញស្អាតបាទមាន sensor ក្រោយកាមេរ៉ាក្រោយ scene original original តែម្ដងហើយដាប់ logo Picanto បាទហើយនេះគឺជាផ្នែកខាងក្រោយផ្នែកខាងក្រោយគឺទលាយបានដាក់អីវ៉ាន់បានគួរសមដែរបាទហើយមានកង់ស៊ីគួទៀតមកចឹងបងប្អូនទិញឡានថ្មីពីក្រុមហ៊ុនមានទាំងអស់កង់ស៊ីគួណាប់ដូចណាប់សដោងហ្នឹងគឺមានទាំងអស់បាទហើយបងប្អូនចង់បងរំលោះសុទ្ធក៏បានចូលរួមខ្លះក៏បានដែរបងប្អូនណាសិក្សាដឹងតែងាយងាយជួយបងប្អូនទាំងអស់គ្នាតែម្ដងហើយអ្វីពិសេសហ្វ្រាំង ABS បងប្អូនណាឡាននេះគឺហ្វ្រាំង ABS ហើយផ្នែកខាងក្នុងគឺស្អាតបាទតម្លៃតម្លៃ10000ជាងបងប្អូនណា option ខាងក្នុងគេ decor ស្អាតដែរបងប្អូនបាទប៉និតទៀតបាទអញ្ចឹងបងប្អូនដែលត្រូវការតាក់ទងបានម៉ាស៊ីន1.0 70សេះជាងបាទអញ្ចឹងតាក់ទងបានណាធានា5ឆ្នាំ5 10ម៉ឺនគីឡូបងប្អូនជាតិអស់ទេតែក្រុមហ៊ុនយើងទឹកប្រការធានាជូនច្រើនជូនបងប្អូនអរគ្នាបាទអញ្ចឹងបងប្អូនដែលចាប់អារម្មណ៍តាក់ទងមកខ្ញុំបាទបន្តបានណាស្អាតបងប្អូនបាទ។